ហើយបានមានមនុស្សចាំជាដោយសារម្នាក់នឹងគាត់សន្សំអាសញ្ញាសញ្ញានឹងប្រែថាការចាំនឹងសំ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 យូរទៅដល់កើតមកវាคล้ายទៅជាអ្នកចាំជាតិដោយសារអីគាត់សន្សំរឿងចាំនឹងមកច្រើនចឹងហើយបានពុទ្ធសាសនានឹងដែលសាសនាដតីមិនអាចមានប្រៀបលើបាននឹងនៅត្រង់នឹងដែរដែលសំនួរសួរថាតើជាតិក្រោយមានដែរឬទេហើយដល់ពេលនិយាយតែរឿងអ្នកចាំជាតិមកមួយហ្នឹងជាតិលហីកជាផ្ោះតាំងមួយយ៉ាងសំខាន់ដែលបញ្ជាក់ថាមានជាតិក្រោយមែនហេតុអីបានថាមានជាតិក្រោយមែនថាពីព្រោះអ្នកដែលកើតជាតិនេះអាចនិទានរឿងជាតិមុនបានជាក់ស្ដែងនៅប្រទេសស្រីលង្កាដូចជាឆ្នាំទសវត្ស70ដល់60 50ដល់ថ្មអានសុភៅមួយហ្នឹងគេនិយាយពីក្មេងម្នាក់ដែលគាត់ជាតិមុនគាត់កើតនៅភូមិនោះក្នុងខ្លឹមសារណាថាភូមិនោះតែពេលគាត់ស្លាប់ទៅគាត់មកកើតនៅភូមិនេះដល់មកកើតនៅភូមិនេះគាត់ចេះនិយាយ2ខួប3ខួបចាប់ដើមចេះនិយាយបេបើបេបើហ្នឹងគាត់ក៏សុំម្ដាយទៅលេងផ្ទះគាត់ញ៉ែម្ដាយថ្មីហ្នឹងណាខាងសុំទៅលេងផ្ទះហើយម្ដាយឪពុកចេះឆ្ងល់តែថាមិនចឹងកូនខ្ញុំហ្នឹងមានផ្ទះមានម៉ែមានឪនៅណាទៀតហើយក៏ចង់ដឹងដែរថាតើកូនហ្នឹងមានផ្ទះមែនឬអត់ហើយមានម្ដាយមានឪពុកមែនឬអត់ក៏សួរថាកូនឯងស្គាល់ផ្លូវទៅអត់ថាស្គាល់ឲ្យតែម៉ាក់ជូនទៅខ្ញុំប្រាប់ផ្លូវទៅដូចថាដល់នេះវាជាតិវាជាប់គ្នាពេកដូចថាស្លាប់ជាតិនេះជាតិនេះកើតមនុស្សដល់ពេលទៅជាតិក្រោយកើតមនុស្សទៀតអញ្ចឹងអាសញ្ញាហ្នឹងវាអត់ផ្លាស់វាដែលប្របាក់អត់សូវចាំហ្នឹងដោយសារយើងងាប់ពុបវាទៅនរកទៅប្រែហ្នឹងវាវល់អស់វាអត់ចាំទេដល់កើតដល់កើតមកមនុស្សវិញអត់ចាំហ្មងដល់ពេលក្មេងហ្នឹងមុននឹងស្លាប់ជាមនុស្សហើយដល់ពេលកើតមកជាមនុស្សអាចថ្មីថ្មីហ្នឹងវាដូចយើងភ្ញាក់ពីដេកដោយណាថាតាមក្រៅពីដេកមិនតាមក្រៅពីដេកដល់ពេលនេះទៅប្រាប់ថាឥឡូវបើម៉ាក់ប៉ាជូនខ្ញុំទៅខ្ញុំប្រាប់ផ្លូវស្រាប់តែជូនទៅញោមជូនទៅម៉ែទៅផ្លូវនេះម៉ែទៅផ្លូវនោះទៅផ្លូវនេះទៅផ្លូវនោះទៅដល់មែនញោមទៅដល់ហ្នឹងម្ដាយពុកមុនហ្នឹងអត់ស្គាល់ទេពូកំណើតថ្មីអត់ស្គាល់ទេហើយក៏ម្ដាយពុកថ្មីដែរទៅសួរក៏សួរថាអ្នកក្មេងនឹងចង់មកនឹងហាមកមានការអីឬក្មេងទាំងខ្ញុំជាកូនរបស់អ្នកម្ដាយលោកពុកអត់ចង់ជឿទេព្រោះតែមុខកមៅដាក់បងម្នាក់ទៀតបងជាតិមុនណានៅរស់នៅផ្ទះនឹងដែរមុខកមៅព្រោះតើបានម្ដាយឪពុកថ្មីនឹងសួរទៅម្ដាយឪពុកមុនថាអឺនឹងឲ្យសួរទៅម្ដាយឪពុកមុនថាផ្ទះនឹងមានធ្លាប់មានអ្នកស្លាប់អត់ថាមានកូនខ្ញុំស្លាប់ស្លាប់ពីកាលថាស្លាប់ពី2ឆ្នាំ3ឆ្នាំមុនស្លាប់ថ្ងៃណាក៏គេប្រាប់ថ្ងៃដែលថ្ងៃដែលក្មេងនឹងស្លាប់គឺជាថ្ងៃដែលម្ដាយថ្មីនឹងមានកូនមកចុះចាប់បដិសន្ធិគឺកូននឹងឯង
យល់ហើយចឹងអញ្ចឹងបានថាអូអញ្ចឹងមានអ្នកស្លាប់អញ្ចឹងបើកាលណាមានអ្នកស្លាប់គឺគេសួរថាថ្ងៃណាថាឧទាហរណ៍ថាថ្ងៃ10អញ្ចឹងថ្ងៃ10នៃថ្ងៃក្មេងនឹងស្លាប់នឹងឯងគឺជាថ្ងៃដែលក្មេងនឹងមកចោះចាប់បដិសន្ធិចំពោះម្ដាយថ្មីនេះអញ្ចឹងបានម្ដាយថ្មីថាអូអញ្ចឹងពុទ្ធសាសនានិយាយអត់ខុសឯងគឺថាស្លាប់កើតតែស្លាប់ព្រឹបចោះចាប់បដិសន្ធិព្រាបកើតជាមនុស្សតែបកើតជាទេវតាពេញរូបពេញរាងជាទេវតាមកបកើតនរកប្រាតក៏ពេញរូបពេញរាងនៅឋានរកប្រាតតែបកើតនោះទៅតែនៅក្នុងគួម្ដាយនឹង9ខែ10ថ្ងៃអញ្ចឹងសួរទៀតថាចុះហេតុអីបានក្មេងនឹងធ្វើមុខកម្មៅដាក់មនុស្សម្នាក់នេះមនុស្សម្នាក់នឹងជាម៉េចថាំងមនុស្សម្នាក់នឹងបើក្មេងនឹងពីមុនជាកូនរបស់ខ្ញុំមែនគឺម្នាក់នឹងជាបងចុះមិនបានអត់និយាយរកគ្នាថាកាលនៅរស់ជាតិមុននឹងឆ្លោះតែគ្នាទៅត្រូវគ្នាដែរអញ្ចឹងអាគំនុំអាការគុំពីជាតិមុននឹងវាឆ្លងមកដល់ជាតិនេះទៀតនេះវានៅចាំអញ្ចឹងទៀតដូចទៅថាងខ្ញុំមិនតន់ជឿច្បាស់ទេប៉ុន្តែបើសិនជាក្មេងនឹងជាកូនខ្ញុំជាតិមុនមែនខ្ញុំចង់ដឹងថាតើក្មេងនឹងចាំអីខ្លះឥឡូវក្មេងចាំអីខ្លះក្មេងនឹងថាងខ្ញុំមានឯកសារសុភៅដែលខ្ញុំរៀនតាំងពីថ្នាក់ទីប្រមាណអីខ្ញុំនៅទុកតណេះអីទៅយោមកមែនទៅយោបើកទូយោហ្មងទៅវាថ្មីដែរតែមកពី3ឆ្នាំនោះយោមកបង្ហាញអីចឹងទៅរើរូបថតជាតិមុនញយមកបង្ហាញអីសពគ្រប់ទៅបានជឿពេលនោះឯងទៅប្រទេសស្រីលង្កាទៅបានផ្ទុះខ្លាំងអ្នកសារព័ត៌មានទាំងជាតិទាំងអន្តរជាតិចុះមកផ្សាយព័ត៌មាននឹងហើយបានធ្វើឲ្យសាសនាដតីកាន់តែភ្លឺភ្នែកថាអូពុទ្ធសាសនាច្បាស់លាស់មែនគឺថាឲ្យតែមានស្លាប់គឺមានកើតអញ្ចឹងបានថាក្នុងសក្តីនេះចង់បញ្ជាក់ថាយើងម្នាក់ពីមុនមិនដឹងជាស្អីប៉ុន្តែឲ្យបដិសេធកម្មផលអត់បានទេអ្នកធ្វើកម្មអីនឹងទទួលបាននៅផលនៃកម្មនោះយ៉ាងដូចក្មេងហ្នឹងគាត់មានកម្មល្អបានមកកើតជាមនុស្សទៀតហើយដោយសារវាអត់ទៅវិលវល់ជាកំណើតស្អីទៅវាភ្លាមទៅវាអាចចាំប៉ុន្តែបានតែប្រហែលឆ្នាំក្រោយមកក៏លែងចាំវិញអស់ទៅប៉ុន្តែយ៉ាងហោចណាស់ក៏ជាដំណឹងមួយចង់ផ្សាយទៅថាជាតិក្រោយពិតជាមានមែនគឺថាពាក្យថាជាតិក្រោយពិតជាមានមែនហ្នឹងចង់បង្ហាញឲ្យពុទ្ធបរិស័ទយើងហ្នឹងមានការប្រឹងប្រែងធ្វើអំពើបុណ្យទាំងអស់គ្នាពីព្រោះបើជាតិក្រោយមានមែនមានន័យថាបើជាតិនេះយើងប្រឹងធ្វើល្អប្រឹងធ្វើបុណ្យផលនៃអំពើល្អផលនៃអំពើបុណ្យហ្នឹងនឹងនាំឲ្យយើងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនតែបើយើងធ្វើអំពើបាបអំពើអាក្រក់ផលនៃអំពើបាបផលនៃអំពើអាក្រក់នឹងនាំឲ្យយើងទទួលបាននៅសេចក្តីទុក្ខវេទនាសូមអនុមោទនាហ្នឹងចា៎